មានវិធីបោកប្រាស់មួយដែលវាជ្រោកក្រោមស្លាកសមាធិជាធម្មតាអ្នកទៅសមាធិគាត់ជាមនុស្សថ្មីមិនអញ្ចឹង កណា ដូច្នេះគាត់មិនដឹងថាស្អីដែលគាត់ចូលទៅធ្វើហ្នឹងគេស្អីពិតប្រាកដទេគាត់គ្រាន់តែចាំទុកថាហ្នឹងហើយហៅថាសមាធិមានក្បួនមួយចំនួនជាក្បួនបិទភ្នែកអង្គុយដែរដែលអាត្មានិយាយមិញណាបិទភ្នែកអង្គុយស្តៀងសមាធិអញ្ចឹងប៉ុន្តែជាវិធីអូសទាញមនុស្សឲ្យជក់ឬដិតដាមទៅក្នុងស្អីមួយបង្ហើយក្រោយគឺដើម្បីប្រើមនុស្សនឹងវិញគេមានវិធីបញ្ឆោតមនុស្សច្រើនណាស់ឧទាហរណ៍យើងទៅអង្គុយបរិកម្មតាមទេទៅគេចេះតែបញ្ឆោតផ្លូវចិត្តយើងតិចម្ដងតិចម្ដងថាអ្នកឯងហ្នឹងពីមុនជានរណាឥឡូវចាប់ផ្ដើមដឹងខ្លួនវិញហើយចូលមកវិញហើយអំណាចបារមីការសំទាំងប្រមាណហ្នឹងឥឡូវហ្នឹងមកសន្ធិដ្ឋក្នុងអ្នកខ្ញុំយល់ពីភាពចូលរបស់មនុស្សទេភាពចូលរបស់មនុស្សមិនមែននៅម្ដុំទេកាលណាបន្ថែមវារឹតតែចូលអញ្ចឹងគេចេះតែព្យាយាមទាញនៅរឿងប្រឌិតបាតុភូតអរូបីការសម័យសម័យរឿងនិទានហេតុផលផ្សំគុំនានាទាញមកដាក់ក្នុងបុគ្គលហ្នឹងថាអ្នកឯងអនុវត្តអញ្ចឹងហើយនឹងទៅជាអញ្ចេះចេះឥឡូវមកដល់នេះហើយឥឡូវកំពុងតែជាស្អីក្នុងខ្លួនអ្នកមិនមែនតែម្នាក់ទេគឺមានអំណាចអីផ្សេងចូលមកមនុស្សចាប់ផ្ដើមវង្វេងចាប់ផ្ដើមជឿនៅរឿងដែលមិនពិតរហូតដល់មានភាពចូលកើតទៅជាទម្លាប់តែម្ដងក៏คล้ายទៅរឿងជឿជាក់ថាខ្លួនឯងចង់មែនចេញមកវិញមែនម្នាក់ឯងទេពីរនាក់មកមានអំណាចអីមួយកាន់ពីក្រោយទៅស្រុកខ្មែរយើងមិនឃើញទេបន្តិចជ័យវរ្ម័នបន្តិចពនាងឥន្ទ្រទេវីមិនចប់មិនហើយដោយសារគេបោកអញ្ចឹងហើយសួរគេបោកមនុស្សអញ្ចឹងដើម្បីអីដើម្បីប្រើមនុស្សតែទៅអញ្ចឹងហើយគេឲ្យលះអីលះនោះហើយមនុស្សតែគេពង្វក់បានថាអ្នកនឹងជាស្អីជឿថាអញ្ចឹងហើយបង្ហើយក្រោយអ្នកនឹងត្រូវលះអីវាជាវិធីបោកប្រាស់តាមរយៈសាសនាតាមរយៈក្បួនដែលគេត្រូវប្រើលើមនុស្សសិនដើម្បីគុំគ្រងមនុស្សវាខុសអំពីយើងរកស៊ីសុចរិតបើយើងរកស៊ីសុចរិតឧទាហរណ៍យើងអ្នកលក់កាហ្វេយើងមានក្បួនមួយចំនួនដើម្បីយកចិត្តអ្នកទិញប៉ុន្តែដើម្បីការងារសុចរិតទេឧទាហរណ៍បើគេមកទិញកន្លែងយើងយើងប្រកែរាក់ទាក់ណាហើយរាក់ទាក់ហ្នឹងមិនអត់ប្រយោជន៍ទេមានចំណាយពេលប្រយោជន៍រាក់ទាក់ដើម្បីមកទិញថ្ងៃក្រោយយើងចងអញ្ចឹងយើងថែមថយគេទិញលើកដំបូងយើងថែមថយឲ្យខ្វះស្ករថែមស្ករខ្វះទឹកក្តៅថែមទឹកក្តៅជាវិធីចងចិត្តរបស់អ្នកហ្នឹងថាថ្ងៃក្រោយមកទិញទៀតគេមកទិញកាហ្វេយើងសម្រួលឲ្យសម្រួលលើសពីការទិញកាហ្វេមាននេះមនុស្សផ្សេងដល់ពេលអញ្ចឹងគេមកទិញទៀតជាធម្មតាទេអ្នកលក់ទាំងឡាយគេមានក្បួនទាក់អតិថិជនមែនអត់ កណា ចុះបើយើងមិនចេះទាក់អតិថិជនគេលក់ដែរយើងលក់ដែរយើងអង្គុយតារុយហើកាត់មុខយើងមិនបកផងណាណាគេទិញប៉ុន្តែវាជាក្បួនត្រូវទាក់មនុស្សដើម្បីត្រូវទេទាក់ចិត្តដើម្បីមកទិញទៀតប៉ុន្តែមានក្បួនមួយចំនួនស្តៀងអញ្ចឹងដែរប៉ុន្តែទាក់ដើម្បីយកប្រយោជន៍ពីអ្នកនោះតែម្ដងទាក់ដើម្បីច្បាច់កយកអ្នកនោះតែម្ដងគឺវិធីបញ្ចូលនោះបញ្ចូលក្នុងរឿងភាពជោគជ័យហ្នឹងមួយបែបទៅជោគជ័យជោគជ័យអញ្ចឹងទៅហើយបោកយកលុយគ្នាអស់ទៅគ្មានបានអីបញ្ចូលនឹងអារឿងរកស៊ីរាល់ថ្ងៃទី1ភ្លាមមានអាវក្បាត់កធំពាក់ភ្លាមមានលុយក្នុងដៃកងបើកភ្លាមចាំតែបើកលុយដាក់តែលុយសើវិធីបញ្ចូលទាំងអស់នឹងវិធីបញ្ចូលដែលញោមសួរហ្នឹងទៅបិទភ្នែកភ្លាមហ្នឹងមានតួអង្គអីមួយអំណាចអីមួយចូលសន្ធិដ្ឋភ្លាមគេត្រូវធ្វើឲ្យមនុស្សនឹងជឿអញ្ចឹងសិនដើម្បីគៀបយកប្រយោជន៍ពីនឹងវិញថ្ងៃក្រោយអញ្ចឹងដើម្បីយកប្រយោជន៍ពីមនុស្សតើប្រើមនុស្សបានសិនតើធ្វើមនុស្សឲ្យទៅជាក្តាមសិនឲ្យចូលរុនចូលឲ្យចេញពីរុនចេញហើយចាំច្បាច់យកប្រយោជន៍បើប្រើមិនទាន់បានយកប្រយោជន៍មិនកើតដូចវាដូចខ្មោចយកព្រលឹងយើងអញ្ចឹងបើយកព្រលឹងមិនទាន់បានប្រើយើងអត់កើតទេ កណា អញ្ចឹងគេមានវិធីយកព្រលឹងមនុស្សគេយកភាពល្ងងរបស់មនុស្សជាគោលធ្វើឲ្យគ្នាល្ងងខ្លាំងទៅឲ្យគ្នាដិតដាមនៅក្នុងរឿងមួយទៅយើងបេះប្រយោជន៍ផ្សេងទៅក្នុងគណៈដែលមនុស្សម្នាក់កំពុងជឿថាអញមានបារមីកាន់អាគ្រូណែនាំវាលុបកេះយកប្រយោជន៍ពីក្រោយទៅវាយកវិធីបោកមនុស្ស កណា មិនមែនជាសមាធិទេគ្រាន់តែពាក់ស្លាកសមាធិសមាធិហើយដល់ពេលចេញមកវិញអ្នកផ្សេងដែលមិនទាន់បានទៅអ្នកផងអត់ខ្លាចទៅសមាធិមកវិញវាក៏ឈួតចុះសមាធិមកវិញម្នាក់ហ្នឹងលែងមើលកូនហ្មងសមាធិសមាធិចេញមកវិញដើរតាមតែភ្នំលែងរកស៊ីលែងរវល់មួយប្តី សមាធិមកវិញចូលគេលេងចុះតែងខ្លួនដូចលោកយាយលោកតាណា1000ឆ្នាំមុនសមាធិមកវិញលេងដឹងអីប្រមើប្រមីអង្គុយនិយាយម្នាក់ឯងគ្រប់គ្នាក៏ខ្លាចសមាធិបាត់ទៅទាំងដែលមិនមែនសមាធិសោះណាដូច្នេះមានក្បួនច្រើនណាស់អាត្មាសូមប្រាប់ដែលគេចូលជ្រកក្រោមស្លាកសមាធិនោះបានតែជាវិធីបោកមនុស្សទេប្រយ័ត្នប្រយែង កណា អញ្ចឹងទៅសមាធិត្រូវមើលដែរណាយ៉ាងហោចបំផុតត្រូវមើលសិនតើរោងសមាធិហ្នឹងឈ្មោះអីបង្កើតដោយនរណាទទួលស្គាល់ដោយនរណាត្រឹមត្រូវដែរទេកន្លែងហ្នឹងរៀនសូត្រពិតប្រាកដទេយល់ដឹងពិតប្រាកដទេមិនមែនទៅឲ្យទៅឃើញសុខកទ្រុកហ្នឹងទៅដឹងថាសមាធិហ្នឹងទៅអង្គុយបិទភ្នែកហ្នឹងប្រយ័ត្នបញ្ហាមកវិញហ្នឹងនិយាយគ្នាស្អប់បានឡើយចម្លើយងាយៗដូចនិយាយលេងបើថាទៅសមាធិមកវិញលេងរកស៊ីគឺខុសហើយអញ្ចឹង មុនទៅសមាធិនិយាយមកប្តីមកវិញលែងនិយាយរកប្តីអាហ្នឹងក៏ខុសហើយងាយងាយណាស់ពីដើមចូលគេចុះទៅសមាធិមកវិញធ្វើខ្លួនដូច1000ឆ្នាំមុនហ្នឹងមិនមែនទេខុសហើយហ្នឹងប្រយ័ត្នប្រយែងផង។